ឆ្លាតណាស់ម៉ូតូដំបូងគេនៅក្នុងលោក BMW GS ចេះបើកនិងឈប់ដោយខ្លួនឯងកាលពីពេលឆ្នាំ2018ក្រុមហ៊ុន BMW ក៏បានបញ្ចេញវីដេអូគួរឲ្យចាប់អារម្មណ៍មួយអំពីម៉ូតូធំត្រកូល GS គឺ BMW R1200 GS ដែលអាចដំណើរការដោយខ្លួនឯងនៅលើដងផ្លូវហើយថែមទាំងអាចបញ្ឈប់ល្បឿនបានថែមទៀតផងដែលជាប្រភេទម៉ូតូដំបូងគេលើលោកដែលអាចធ្វើបានដូច្នេះតាមប្រភពព័ត៌មានបានដឹងថាម៉ូតូឆ្លាតនេះគឺត្រូវបានអភិវឌ្ឍដោយក្រុមវិស្វករដែលជាអ្នកជំនាញផ្នែកប្រព័ន្ធសុវត្ថិភាពរបស់ BMW R1200 GS នេះបំពាក់មកជាមួយបច្ចេកវិទ្យាឆ្លាតវៃអាចបញ្ឆេះបន្ថយល្បឿនពេលទៅដល់ចំណុចផ្លូវកែងនិងចាប់ហ្វ្រាំងដោយខ្លួនឯងផងដែរហើយក្រុមហ៊ុនផលិតរថយន្តអាល្លឺម៉ង់នេះក៏បានបង្ហាញជំហរថានៅថ្ងៃខាងមុខបច្ចេកវិទ្យាឆ្លាតវៃដែលគេស្គាល់ថា AI នឹងអាចរក្សាសុវត្ថិភាពរបស់អ្នកបើកបរតាមរយៈការធ្វើការជាអ្នកជំនួសការបើកបរដែលចាប់ហ្វ្រាំងឬមួយក៏បន្ថយល្បឿនដោយស្វ័យប្រវត្តិក្នុងកំឡុងពេលដែលមានស្ថានភាពគ្រោះថ្នាក់